កណាធ្លាប់ទៅលេងមកវាំងហើយឃើញគេលេងចាបកណាហើយទៅមានម្នាក់គាត់ដើរយួរចាបតាមហ្នឹងទៅហើយគាត់សួរចោលឲ្យយើងទិញគាត់ចឹងណាទិញចាបហ្នឹងលេងថាបងជួយទិញចាបទៅដើម្បីជួយរំដោះកម្មដោះពៀចឹងណាហើយក្នុងចិត្តកណាគាត់ថាបើសិនជាគាត់គិតអញ្ចឹងហេតុតែបានគាត់ចាប់ចាប់ដាក់ត្រង់ពេលព្រោះលែងចាប់នឹងវាជួយរំដោះកម្មរំដោះពៀដល់ពេលគាត់គាត់ចាប់ចាប់ដាក់ត្រង់មានន័យថាគាត់យកបានដាក់ខ្លួនអញ្ចឹងនេះជាមុខរបរមួយដែលថារកស៊ីលក់បុតឬក៏លក់បាបយ៉ាងម៉េចឯងកណាអត់យល់ឯងចុះសម្រាប់អ្នកដែលគាត់យល់ថាការដែលលែងចាប់នឹងដើម្បីដូចថាជាការរំដោះសត្វឬក៏ជាការធ្វើបន់អានឹងតើជារឿងត្រឹមត្រូវដែរលោកបងកណាចាំអរលោកបងជួយបកស្រាយបន្តិចអានឹងជារឿងដាច់ពីគ្នាមួយអ្នកធ្វើពាណិជ្ជកម្មពាណិជ្ជកម្មបើនិយាយពីចំនួន5គឺជាចំនួនដែលឧបាសកបាសិកាមិនកប់3ធ្វើហៅថាសតវានិជ្ជាសតវានិជ្ជានឹងការជួញដូរសត្វជួញដូរក្នុងន័យអីក៏ដោយឲ្យតែលក្ខណៈយកទៅជួញដូរណាតែលក្ខណៈហ្នឹងហើយជួញមានជីវិតហ្នឹងក៏ដោយក៏មិនគួរជួញដូចអ្នកចិញ្ចឹមសេះយកលក់ឲ្យគេយកទៅទឹមអីចឹងទៅវាហ្នឹងហើយអានឹងបើយើងអង្គុយវិនិច្ឆ័យម្ដងទៀតអាចថាវាមិនអីដូចឆ្កែស្រុកនេះអីគេយកទៅបង្ហាត់យកទៅចិញ្ចឹមដូចកូនគេអីចឹងណាហ្នឹងហើយបើក្នុងលក្ខណៈហ្នឹងថ្មគិតថាវាស្រីលើផ្លូវចិត្តរបស់គាត់បើសម័យពីមុនវាអត់អញ្ចឹងណាសម័យកាលនោះដូចគ្មានវិណាប្រហាត់ឆ្កែអីទុកចាំផ្ទះអីដូចយើងឥឡូវអានឹងវាស្រ័យលើផ្លូវចិត្តរបស់គាត់និយាយរួមទៅព្រោះការស្ថានភាពវាយើងមិនអាចមើលដោយភ្នែកដោយអីបានវាទៅមើលចិត្តប៉ិនបើយើងនិយាយពីយកចាប់យកអីយកទៅលក់អីអញ្ចឹងនោះឲ្យថាជាមុខលបដែលត្រឹមត្រូវអាគិតថាមិនត្រឹមត្រូវព្រោះចាប់វាភ័យបើចាំដល់វាចេញចូលទីចូលក្នុងតង់ទៅស្ងាត់ចាំចាំវិលពេញនឹងឯងហ្នឹងណាហ្នឹងហើយវាអាគិតថាមុខរបរហ្នឹងនៅតែមិនត្រូវអារឿងចាប់សัตว์យកទៅលក់ឲ្យគេលែងហ្នឹងណាជឿអ្នកដែលគាត់ចេញចាប់នឹងបលែងតាមជាអំពើត្រូវដែរឬក៏ទិញបលែងអាស្រ័យលើចិត្តរបស់គាត់ឧទាហរណ៍គាត់មិនដែលទៅកន្លែងហ្នឹងទេមិនដែលឃើញគេធ្វើចឹងទេហើយដល់ពេលទៅពេញម្ដងឃើញចាប់ចឹងអាណិតគាត់ចាប់អាណិតភ្លាមអញ្ចឹងទៅក៏បលែងទៅដោយគាត់មិនគិតថាគេចាប់មកវិញឬក៏មិនចាប់មកវិញទេព្រោះតែគាត់អាណិតមកពេលហ្នឹងចឹងទៅគណៈចិត្តគាត់អាណិតអញ្ចឹងវានៅលើគណៈចិត្តរបស់គាត់ប៉ុន្តែបើអ្នកមានបញ្ញាគេគិតថាអាចលែងវាចាប់មកវិញទៀតតែឥឡូវអញ្ចឹងយើងហ្នឹងហើយបើសិនជាគាត់គិតថាតើកាលណាលែងទៅគេចាប់មកវិញដដែលលែងទៅចាប់មកវិញដដែលអញ្ចឹងគាត់ទិញយកទៅឆ្ងាយទៅគាត់ទៅលែងស្រែទៅទៅបលែងឲ្យថតដាក់ Facebook ហ្នឹងនោះ
ហើយបើសិនជាលែងសັດដោយគិតថារំដោះកម្មពៀខុសបដ ாய் មិនដោយចិត្តអាណិតផងហ្នឹងអភ័យទានឲ្យការមិនមានភ័យឃើញសត្វមានភ័យធ្វើឲ្យវាឈប់ភ័យហៅថាអភ័យទានឥឡូវសត្វហ្នឹងគេចាប់មកដាក់ទ្រុងចាប់ឬក៏គេម្ដងយកទៅស្ងោអញ្ចឹងដូចកាលដែលញោមគាត់ទៅណាទេទៅខេត្តខេត្តណាយកកធាយហ្នឹងញោមកោះធំទៅឃើញកធាយធំធំធំមួយអាតូចមួយក៏តាន់តិចតិចគេលក់ឲ្យទៅចាមទៅអីតែអញ្ចឹងទៅគេលក់ទៅហ្នឹងគេស្ងោអាតែអញ្ចឹងទៅញោមសុកចិត្តទិញមកយកមកប្រឡែងក្នុងស្រះអីចឹងហ្នឹងហៅថាអភ័យទានយកប្រឡែងមែនតែនមែនយកមកប្រឡែងតែនោះស្លាប់មួយបាត់ហ្នឹងងាប់មួយឯងគង់ទៅងាប់តែហ្នឹងយូរហើយវាត្រូវតែមើលលើចិត្តរបស់យើងដដែលបើសិនជាចិត្តមេត្តាមែនវាកើតនៅកន្លែងហ្នឹងលែងទៅគេយកទៅចាប់មកទៀតហើយគេប្រឡែងទៀតខណៈប៉ុននេះខ្វះបញ្ញាបើចិត្តគាត់ជាបុណ្យអត់មានជាលក្ខណៈធ្វើដើម្បីរំដោះកម្មឬក៏ខណ្ឌបរិហារគេអាចតែកើតចិត្តអណិតមែនណាហ្នឹងហើយប៉ុន្តែបើកើតដោយបញ្ញាមែនទេគិតវែងឆ្ងាយទៅថាមកប្រឡែងនៅហ្នឹងគេចាប់មកទៀតឡើយចាប់នឹងសាំងអស់ហើយណាហ្នឹងហើយអញ្ចឹងយកទៅឆ្ងាយទៅយកទៅស្រែស្រុកទៅប្រឡែងក្នុងព្រៃទៅអានឹងបានរួចខ្លួនមែនតើហ្នឹងហើយធំប៉ិនយើងឥឡូវដោយសារយើងវាអត់មានចិត្តមេត្តាមែនតើធ្វើអីច្រើនតែធ្វើជាពិធីហ្នឹងហើយឧទាហរណ៍ធ្វើបុណ្យអញ្ចឹងទៅគេយកចាប់មកត្រង់ពីត្រង់មកក្នុងបុណ្យអីផ្ដាច់កម្មពីឬក៏ចម្រើនបុជួនអីចឹងណាយកមកធ្វើជាពិធីចំណាំមើលចុះមិនចំពោះតែរឿងហ្នឹងទេកាលណាយើងយកបុណ្យមកដាក់ក្នុងកម្មវិធីអស់ហើយភាកច្រើនវាមិនមែនជាបុណ្យមែនតើជាប់មុខជាប់នឹងមុខមាត់ឬក៏ជាប់នឹងទិដ្ឋិដែលថាធ្វើពិធីហ្នឹងទៅនឹងដោះកម្មពីហ្នឹងថ្មរងឯងគិតឃើញតែរឿងហ្នឹងឯងរឿងធោព្រះអង្គដែលពាក្យបរិញ្ញាបរព្រះអង្គវាបាត់រៈស្មីវាកប់នៅក្នុងពិធីបុណ្យហ្នឹងហ្មងផងហើយកប់វាកប់ទៅក្នុងកម្មវិធីបុណ្យហ្នឹងអញ្ចឹងមិនញាតញោមត្អូនអ្នកម្នាក់ទៅដើរធ្វើតែបុណ្យតាមពេលគាត់ច្រឡំដើរធ្វើពិធីដើរលេងចាប់ហ្នឹងក៏ដល់ជើងការពិធីដែរណាពិធីទេប៉ិនមិនបដិសេធទេបើអ្នកណាគាត់មានចិត្តអាណិតមែនគឺជាកុសលដោយពិតណាហ្នឹងហើយហ្នឹងហើយលក្ខណៈបែបហ្នឹងជាបុណ្យហ្នឹងបានខណៈខ្វះបញ្ញាប៉ុណ្ណឹងហ្នឹងហើយតាមការរបស់ខណៈមែនតើទៅមិនត្រឹមតែជួយលែងទេថាអង្គើនឹងថាយើងទិញបលែងធ្វើជួយ support ហ្នឹងហ្នឹងហ្នឹងហើយយើងចាំឲ្យគ្នានិយាយថាយើងមើលទៅឃើញហ្នឹងហើយហ្នឹងហើយអត់ចិត្តយើងត្រូវតោនេះបើយើងធ្វើយ៉ាងទៀតយើង support អ្នកហ្នឹងអង្ការីគាត់ឲ្យធ្វើណែនដែរហ្នឹងហើយអាហ្នឹងបើយើងដឹងអញ្ចឹងឯងនៅតែធ្វើវាអាចចូលតែបើដូចខ្មែរថាបើគាត់អាណិតតែគាត់អត់ដឹងថាអាហ្នឹងវាវិលមកវិញឯងអាហ្នឹងគ្រាន់តែជាលក្ខណៈបុណ្យខ្វះបញ្ញាតែប៉ុណ្ណឹងឯងណាតែបើដឹងថាលែងហើយគេចាប់មកវិញដដែលលែងចាប់មកវិញដដែលយកទៅលែងឆ្ងាយណាលែងមែនតែនមកអាហ្នឹងលែងមែនតែនមកណា
រឿងមួយទៀតដែលយើងចាំតែថាអ្នកខ្លះថាអ្នកអាចធ្វើកម្មមុខទីសិញ្ញាដែរតែចាំត្រីនៅក្នុងថែងអីហ្នឹងហ្នឹងហើយរឿងយ៉ាងមិនដែរពាក្យប៉ុនថាតែយើងចាំដោយចិត្តអីបើសិនជាយើងចាំដើម្បីសុបាយខ្លួនយើងដើម្បីល្អមើលខ្លួនយើងអាហ្នឹងវាយកសັບមកដើម្បីល្អមើលខ្លួនឯងក៏ប៉ុន្តែសម័យរងថ្ងៃយើងគិតថាបើលេងទៅក្នុងព្រៃជួនកាលគេចាប់សម្លាប់យើងធ្វើទ្រង់ដាក់មែនក៏ប៉ុន្តែមិនមែនដើម្បីសុបាយខ្លួនយើងឯងអនុគ្រោះវាឲ្យវារស់ចិញ្ចឹមវាឲ្យចំណីវាឆ្អែតមានបញ្ហាអីនៅលើចិត្តដដែលពួកឧទាហរណ៍ដើកឥឡូវប្រឡែងទៅព្រៃទីគេចាប់បាត់ហ្នឹងហើយអញ្ចឹងយើងមានព្រៃមានកពោតមកវារបស់យើងយើងដាក់ស្មៅដាក់អីឲ្យវាស៊ីអញ្ចឹងទៅយើងគិតថាតែប្រឡែងទៅព្រៃហ្នឹងតាស្មឹងអាត្មាក៏ធ្លាប់គិតដែរជំរើសកាលឆ្កែអាត្មាមួយហ្នឹងឆ្កែវត្តវាខំកូនគេហើយខំប៉ះកូនឈឿកូនចាមអីហ្នឹងគេថាតែខំគេម្ដងទៀតគេវាយវាសម្លាប់អញ្ចឹងឥឡូវយើងជំរើសត្រូវធ្វើម៉េចហ្នឹងតែអញ្ចឹងទៅចាប់អាចកោមវាអាចកោមនេះហ្នឹងណាទោះបីជាខំគេក៏វាខាន់ណានេះអត់ហ្នឹងវាលែងអញ្ចឹងខាន់ឲ្យវាអស់ចកោមហើយនឹងអស់ជីវិតយើងជ្រើសយកមួយណាអញ្ចឹងបើតេយើងទៅចាប់វាអាចកោមហ្មងអាហ្នឹងយើងសាហាវប៉ុន្តែបើយើងគិតអនុគ្រោះជីវិតវានឹងខ្លាចគេសម្លាប់វាអញ្ចឹងបានជើងកាយយើងគ្រាន់តែមើលទៅលើតអំពើឲ្យថាយកហ្មងវាអត់ត្រូវអាស្រ័យទៅលើចិត្តចិត្តប៉ុន្តែបើថាំងដាក់ខនលំអយកមកចិញ្ចឹមដើម្បីល្អមើលខ្លួនឯងអាហ្នឹងមានន័យថាយើងរីករាយលើភាពអបសុករបស់វាហើយព្រោះវាមិនមែនទៅចូលចិត្តនៅក្នុងអាថាំងទូចហ្នឹងវាចង់បានទឹកទលាជាងនឹងស៊ីកងនឹងថែនឹងដែរនឹងថែនេះយើងថែយើងដាក់ temperature ត្រូវយើងដោតទឹកអីចឹងនៅលើចិត្តរបស់យើងទៅដែរនៅលើចិត្តយើងព្រោះយើងគិតមែនទេថាបើថាអមត្រីនេះវាទូចមិនបើទៅវានៅក្នុងអាអីផ្សេងទៀតអាធំវាស៊ីអមបើដល់នេះវាប្រុសបានយូរអា temperature ហ្នឹងដូចជាងកាត់យើងគិតមើលទៅដូចដល់លីវអា5 star hotel នេះវាគិតថាយើង control របស់ដល់ទៅអាក្នុងព្រៃហ្នឹងវាជាងកាត់វាខលជាងកាត់វាក្តៅវាអាចស្លាប់អាមួយជីវិតនឹងក៏បានដែរអញ្ចឹងថាអ្វីក៏ដោយបើយើងយកមក reflect មើលតែក្នុងចិត្តយើងវាអារម្មណ៍យ៉ាងម៉េចបើយើងគិតថាអូយើងជាត្រីហ្នឹងតើយើង feel យ៉ាងម៉េចណាមិនដែរអ្នកទៅចឹងណា fast style វាជាកម្មវិធីហ្នឹងពេលខុសយើង turn on ហ្នឹងយើង turn on example យើង log after យើង take care ដូចនៅតែលើចិត្តយើងទៅដែរគេមកថាមានខ្លះដូចប៉ុណ្ណាដូចថាសម្រាប់យកបណ្ដាយណាអត់ចិត្តអត់ reflect ថាឲ្យគ្នាបណ្ដាយថាអូឯងជាចេះមិនធ្វើអញ្ចឹងចេះទៅបាក់នេះឯងបើបើយើងបច្ចាណាខ្លួនឯងមើលទៀតទួងនឹងចិត្តរបស់យើងនៅតែចេញវិចិត្រយើងទៅដែរហ្នឹងហ្នឹងព្រោះពីព្រោះប៉ុនមិនរឿមមែនជារូបភាពទេណាមនុស្សរាល់ថ្ងៃធ្វើប៉ុនយករូបភាពយកមកដាក់ប៉ុននេះរៀបអញ្ចេះប៉ុននេះរៀបអញ្ចេះប៉ុនណាមានរូបភាពនៅក្នុងចិត្តរបស់យើងហ្នឹងអញ្ចឹងកណ្ដាលអ្នកឃើញមួយទៀតហ្នឹងគេហៅថាយករូបភាពយកមកបំផុសខ្លួនឯង
តែប៉ណ្ណេះចាស់មកខ្ពស់ពេកដូចជាភ័យភ័យកណាធ្លាប់ទៅស្រុកយួនណាហើយទៅដូចគេមានអាហារបួសកណាគេធ្វើពីសដាយទេប៉ុន្តែសដាយនឹងគេធ្វើមិនកែឆ្នាំស្វត្តដូចសាច់សាច់មន់អញ្ចឹងហើយទៅគេសម្រាប់លក់ឲ្យអ្នកកាន់សិលកណាកណាដើម្បីថាយកទៅខុកទៅឲ្យវារសជាតិហើយនឹងការញ៉ាំទៅវាដូចសាច់នឹងអញ្ចឹងវាឆ្ងាញ់ណាអញ្ចឹងកណាចង់ដឹងថាតើអ្នកកាន់សិលបែបហ្នឹងតើក្នុងផ្លូវចិត្តគាត់ហ្នឹងគាត់មានតួសិលក្នុងខ្លួនពិតប្រាកដឬមួយយ៉ាងណាដែរលោកបងកណារាល់ថ្ងៃគេច្រើនតែនិយាយថាឲ្យតែវិជ្ជារៀនហ្នឹងបរិសុទ្ធណាប៉ិនអ៊ីធ្លៀវិជ្ជារៀនអ៊ីធ្លៀវិជ្ជារៀនប៉ិនសម្រាប់អស់ម៉ានលៀនណាគាត់វិជ្ជារៀនតាណាអឺបើយើងពាក់ព័ន្ធនឹងជីវិតសត្វអីវាអត់ទេប៉ុន្តែបើយើងឲ្យរួចថាមិនមានកិលេសនៅពេលដែលបរិភោគហ្នឹងមែនទេពីព្រោះអីពីព្រោះរស័កតណ្ហាវាកើតពួកយើងនៅគិតតែរឿងឆ្ងាញ់មិនបរិភោគដើម្បីតែរស់ណានៅក្នុងការបរិភោគអីក៏ដោយព្រះអង្គឲ្យមានសតិក្នុងការបរិភោគមានព្រំដែនរបស់វាគឺដើម្បីត្រឹមតែសុខភាពកំចាត់វេទនាចាស់គឺឃ្លានដើម្បីឲ្យអាយ៉ាបត្តិទាំង4ហ្នឹងប្រព្រឹត្តទៅស្រួលមិនដើម្បីឲ្យអញ្ចេះមិនដើម្បីឲ្យអញ្ចោះមិនដើម្បីឲ្យខ្លួនឯងវង្វេងក្នុងការបរិភោគហ្នឹងដោយមិនណៃតណ្ហាទេអញ្ចឹងបើសិនជាវាអត់មានអីក៏ដោយជាលោកសង្ឃយើងនឹងយើងកាន់សិលសាមញ្ញធម្មតានឹងក៏ដោយមិនតែបរិភោគសាច់បរិភោគផ្លែឈើក៏ដោយបរិភោគបង្អែមក៏ដោយបើយើងគិតតែរឿងតែឆ្ងាញ់គ្មានរួចខ្លួនទេផ្លូវចិត្តរបស់យើងទូកន្លែងវាកើតឡើងបើមលោភៈតោសៈនឹងអត់ឆ្ងាញ់ទើសភ្លាមខឹងភ្លាមណាដល់ឆ្ងាញ់ក៏ជាប់ជាពាក់នឹងអារសជាតិនឹងទៅហើយអាត្មាពិចារណាឃើញអត្ថប្រយោជន៍ច្រើនណាស់ក្នុងការពិចារណាចំពោះម្ហូបអាហាររាល់ការបរិភោគឲ្យមានស្មារតីមានប្រយោជន៍ច្រើនមែនទែនពិសេសសម្រាប់សុខភាពរបស់យើងបើយើងគិតបរិភោគដើម្បីសុខភាពនិងបរិភោគដើម្បីឆ្ងាញ់ខុសគ្នាអាដើម្បីឆ្ងាញ់ប៉ះពាល់សុខភាពច្រើនណាស់មែនទេណាយើងកុំគិតថានឹងកិលេសមិនកិលេសអីបើនឹងនិយាយពីសុខភាពវិញបើសិនជាយើងបរិភោគដើម្បីតែរស់នៅបានល្អដើម្បីសុខភាពមិនប្រកបថាអាហារនឹងសុទ្ធតែឆ្ងាញ់ទេហ្នឹងហើយអាខ្លះអត់សូវឆ្ងាញ់ទេប៉ុន្តែវាត្រូវនឹងសុខភាពហើយដល់ពេលយើងចាស់ទៅលោតាលើសជាតិស្ករលោតាទឹកនោមផ្អែមឬក៏ស្អីហ្នឹងពេលគេឲ្យយើងអត់អីតមអីហើយតែយើងមិនធ្លាប់សង្រួមក្នុងការបរិភោគហ្នឹងទេដល់ពេលហ្នឹងពិបាកហើយពួកពេលហ្នឹងយើងឈឺហើយសុខភាពយើងអន់នៅមាត់យើងកាច់ចាប់ដើមសាបឯដល់ទៅ nursing home ទៅគេឲ្យតាអីណាដូចនឹងនឹងអត់ឆ្ងាញ់ទេអញ្ចឹងមិនថ្មាក្រោយពីពិចារណាតាមព្រះអង្គឆាន់អីក៏បានឥឡូវមហូបអីក៏ឆាន់បានមែនគេថាំងទៅនេប៉ាល់បាក់ឆាន់អាត្មាដាក់ទៅមានអីស្រួលគេថាំង
អឺបោះមកលេក្លិនដូងក្លិនអីថ្មដាក់ទៅស្រួលទៀតអត់មិនតាន់ឃើញតែមកហូបប្រទេសណាមួយដែលថ្មឆានអត់កើតឥឡូវហ្នឹងណាទៅកូរ៉េក៏បានអាស្អីក៏បានវាលេងទៅថាងហិលពេកអាហ្នឹងយើងវាកាហាយដាតហ្នឹងឆានអីក៏បានឥឡូវហ្នឹងឲ្យតែមនុស្សហូបណាដល់ចឹងបានស្មានមកឃើញលំអនៃការសង្រួមក្នុងការបរិភោគហ្នឹងណាអូមានប្រយោជន៍ចាកុំគិតទីខ្លាចកើតកលេសកុំគិតរឿងហ្នឹងបើយើងគិតតែត្រឹមសុខភាពល្អមែនតើដូចអ្នកខ្លះមកឃើញគេដាក់ផុសថាកាលពីក្រខំរួមហ៊ានស៊ីឥឡូវដល់មាននេះស៊ីលែងកើតចុះគេឲ្យតមហ្នឹងគេប៉ុន្តែគេមិនមែនឲ្យតមមិនហូបទាំងអស់គេឲ្យហូបអាហារណាដែលវាត្រូវនឹងសុខភាពរបស់គាត់តែគាត់បែរជាត្អូញថាកាលពីក្រតមហ៊ានទិញស៊ីទេសន្សំលុយហ៎ឥឡូវដល់តែមានហើយស៊ីអត់កើតមិនមែនស៊ីអត់កើតទេរបស់ម៉ាប់ហូបនឹងមានតែគាត់គាត់ចង់ឲ្យឆ្ងាញ់អាចចង់ឲ្យឆ្ងាញ់នឹងស្អីគេលេះវាប្រើតែហ្នឹងហ្នឹងអញ្ចឹងនឹងរិះសតណ្ហាអញ្ចឹងមិនអឺស្អីក៏គេយកហ្វមនេះយកទម្រង់ប្រពន្ធអត់យកទម្រង់ទេហ្នឹងហើយដូចយើងបដិបត្តិធម៌អីវាមិនសំខាន់តាមដានចិត្តមិនទៅតាមដានម្ហូបណាទៅតាមដានកាយវិការគេធ្វើមិនអត់ទេគឺផ្លូវចិត្តរបស់យើងហ្នឹងឯងហ្នឹងហើយហើយដល់ពេលអញ្ចឹងទៅខាង vegetarian ហ្នឹងអញ្ចឹងឯងឃើញយើងឆានសាច់ហូបសាច់អីអូនៅរួចអស់ប៉ុន្តែគាត់យល់ថាបរិសុទ្ធតែផ្នែកនឹងមួយចាកិលេសច្រើនទៀតអ៊ីសាមានអ្នកទិដ្ឋិស្អីស្អីដែលសើក្លិនឆ្អាបក្នុងចិត្តហ្នឹងវាអត់យល់អត់យល់ហ្នឹងហើយដឹកសំបីតែយើងមានសល់បរិសុទ្ធក៏ដោយហើយកើតតែចិត្តមើងងាយគេអាគេវាបង្កើតណាស្អីគេអានោះមិនមានទេណាឆ្អាបមួយទៀតមិនផ្លេចខ្លួនតែហ្នឹងឯងនេះអត់តាន់ឮមាត់ហ្នឹងតែតាជីមកឆ្នកណាសោអ្នកមាសការចំពោះគុណប្រតនត្រ័យហើយកណាសោអ្នកមាសការចំពោះលោកចាស់គ្រូកណាសូមការអនុញ្ញាតដើម្បីសួរនៅសំណួរអឺប៉ុន្តែមុននឹងសួរនៅសំណួរកណាសូមបញ្ចេញកណាស្ដាប់ពូនិយាយពីការចិញ្ចឹមត្រីក្នុងអាហ្នឹងកណាចង់បញ្ចេញគំនិតនឹងការយល់ឃើញហើយបានលោកចាស់ជាប្រធានក្នុងការវិនិច្ឆ័យនៅកំណត់នឹងថាត្រូវឬក៏អត់ចំពោះកណាបើកណាស្ដាប់តាមពូនិយាយហើយកណាទៀងផ្ទាត់ទៅនឹងពុទ្ធិការរបស់
ពុទ្ធជាម្ចាស់ព្រះអង្គឲ្យធ្វើនៅយកខ្លួនឯងធ្វើជាឧបមាទៅលើសត្វដតីចឹងទោះបីជាបាក់សៃវានៅក្នុងទ្រុងវាក៏វាអត្តធារនៅក្នុងទ្រុងនឹងដែរវាបัฒនាដើម្បីហោះនៅលើអាកាសអញ្ចឹងអញ្ចឹងគណៈកថាបើសិនជាក្នុងករណីថាมันសង្គ្រោះជីវិតវាដោយចំទេគណៈកថាអត់គួរអញ្ចឹងនេះគ្រាន់តែជាកំណត់គណៈហើយសំណួរគណៈចង់សួរអំពីមានពាក្យមាននេះហើយនឹងសកាយតតិតាខុសគ្នាយ៉ាងម៉េចដែរលោកម្ចាស់ព្រោះពាក្យពីរហ្នឹងស្រៀងគ្នាអញ្ចឹងគណៈសូមទូសូលោកម្ចាស់សូមលោកម្ចាស់មេត្តាបកស្រាយដោយសេចក្តីអនុគ្រោះសកាយតតិវិពភ័ណ្ឌនឹងអត្តានុតិដ្ឋិដែលយល់ថាមានខ្លួនមានអញមានគេមិនតែមានតែអញគេនឹងក៏មានដែរអញ្ចឹងជានិនេះជានិនោះពិតប្រកបដោយអំណាចការប្រកាន់ការយល់ហើយបើយល់នឹងយល់មិនលែងវាចូលទៅជាឧបាទានអានឹងវាគៀកគ្នាណាសកាយតិដ្ឋិអញ្ចឹងបានសកាយតិដ្ឋិហ្នឹងហើយវាមានពាក្យមួយទៀតថាតិដ្ឋបាទានមួយវាគណៈដឹងខ្លួនថាជាអញជាអញមែនតើអញងាប់ទៅតើណាអញស្លាប់ហើយហ្នឹងទៅកើតជាអីនៅតែជាអញដដែលហ្នឹងណាហើយដល់ទៅមាននេះវាមានអញហ្នឹងជាបាទតួអញហ្នឹងជាបាទដល់មានតួអញជាបាទក៏ប្រៀបផ្ទឹមជាមួយអ្នកដតីទៅដល់តួប្រៀបផ្ទឹមនឹងសកាយតិដ្ឋិគឺជាមានអ្នកសំដៅដល់ការដែលប្រៀបផ្ទឹមហ្មងជាធម្មជាតិដែលប្រៀបផ្ទឹមប៉ិនមានតែអញនឹងជាបាទបើអស់អញនឹងអស់ប្រៀបឯងអញ្ចឹងបានអរិយបុគ្គលដល់ពេលអស់អាសកាយតិដ្ឋិនឹងទៅវាលែងប្រៀបនេះគ្រាន់បើជាងអញនោះអន់ជាងអញអីអត់ទេពីព្រោះវាអស់អាតួអញនឹងទៅឃើញទេអញ្ចឹងកលែងសកាយតិដ្ឋិបើចែកទៅវាមាន20ដែលឃើញហ្នឹងហើយគឺមនុស្សយើងវាយល់ខុសគ្នាជួនកាលយល់ថារូបមិនមែនជាអញទេក៏ប៉ុន្តែតួព្រលឹងចិត្តវិញ្ញាណហ្នឹងជាអញហ្នឹងហើយហើយអ្នកខ្លះយល់ថាសញ្ញាការចងចាំជាតួអញចឹងទៅអញអ្នកចាំរៀនចាំច្រើនចឹងទៅឬក៏ចាំតិចហ្នឹងអញភ្លេចអញចាំឃើញទេប៉ិនអត់មានប្រៀបផ្ទឹមមួយណាគេទេគណៈដឹងថាអញជាអ្នកចាំឬក៏អញជាអ្នកភ្លេចប៉ិនដល់ពេលរៀនទៅចាំជាងគេទៅប្រៀបផ្ទឹមអ្នកនៅចិត្តហ្នឹងគាត់នោះមិនចាំដូចអញទេអញចាំជាងដោយការប្រៀបផ្ទឹមនឹងឯងជាមែននេះឬក៏គេចាំជាងអញអាតួប្រៀបផ្ទឹមនឹងឯងជាមែននេះប៉ុន្តែទាំងពីរហ្នឹងបែកគ្នាមិនបានទេបើអត់អញក៏គ្មានការប្រៀបផ្ទឹមដែរដល់ទៅកំចាត់ចិត្តសកាយសកាយតិដ្ឋិហ្នឹង
អស់អាការយល់ខុសថាជាតួខ្លួនឬក៏តួគេចេញហើយអញ្ចឹងអាមាននេះហ្នឹងក៏វាអស់ដែរឃើញទេហ្នឹងហើយធាតុពិតបើនៅក្នុងសម្បយុត្តធម៌តែម្ដងណានៅក្នុងអាចិត្តបាទតែម្ដងណាទិដ្ឋិនឹងមាននេះអត់កើតមួយគ្នាទេដូចជាលោភៈមូលចិត្តឌួងទី1ទិដ្ឋិកតៈសម្បយុត្តអត់មានមាននេះនោះហ្នឹងឯងអត់មានទេប៉ុន្តែមួយជាបច្ច័យដល់មួយមួយរត់ទៅអាបច្ច័យមួយទៀតកើតឡើងហ្នឹងហើយហ្នឹងធម៌ហ្នឹងវាជាបាទជាបច្ច័យដល់គ្នាអញ្ចឹងប៉ុន្តែបើសិនជាវាអស់អាការយល់ថាតួអញតួគេនឹងហើយការប្រៀបផ្ទឹមថាអញក្រាន់បើជាងក៏លែងមានអញអន់ជាងក៏លែងមានចាប់បានខ្លះចាប់បានខ្លះលោកចាស់អឺប៉ុន្តែកណាស្ដាប់នៅនេះអឺចិត្តចំណាយព្រះអរហន្តលោកនឹងអឺព្រះអនាគមនេះលោកចាស់លោកនឹងមានមានអ្នកឬក៏នៅថាមានអ្នកតើតែអរហន្តទៅអាចនឹងហើយប៉ុនគ្រាន់ថាតួប្រៀបផ្ទឹមដល់ក្រោតក្រៀតដែលថ្មលើកមិញណាដែលយើងងាយពីវិភាគបានហ្នឹងណាហ្នឹងហើយប៉ុន្តែបើលោកគ្រាន់តែដឹងថាលក្ខណៈបុគ្គលនេះនិងបុគ្គលនេះនេះគ្រាន់ខ្ពស់ជាងមិនមែនដោយការចាប់ប្រកាន់ទេវាស្រាលវាគ្រាន់តែដឹងដោយអំណាចជាពាក្យតិចតិចវាមិនដល់ថ្នាក់ជាពាក្យរហូតចិត្តហ្នឹងដោះមិនរួចដោយប្រធុជនទេណាតួមាននេះដល់រហັດតមិបានលះបានប៉ុន្តែតួប្រៀបផ្ទឹមដោយលក្ខណៈអតិមាននេះមកចង់និយាយមិញណាអតិមាននេះរហូតដល់មើងងាយឬក៏រហូតដល់ធ្វើឲ្យខ្លួនឯងអន់ចិត្តអីហ្នឹងណាហ្នឹងហើយហ្នឹងបុត្រជនយើងមានប៉ុន្តែលក្ខណៈអតិមាននេះហ្នឹងអរិយបុគ្គលទោះបីលោកនៅមានក៏អត់មានអាលក្ខណៈអញ្ចឹងនេះមាននេះដែលធ្វើឲ្យអន់ចិត្តមាននេះដែលធ្វើឲ្យកើតចំនួនគឺរបស់បុត្រជនប៉ុន្តែមាននេះដែលជារបស់អរិយបុគ្គលមិនជាបច្ច័យឲ្យកើតចំនួនទេនឹងវាស្រាលគិតថានៅមានហ្នឹងបើនិយាយមែនតែនទៅលោកព្រៀមចេះកិលេសរបស់អរិយបុគ្គលកិលេសរបស់បុត្រជនហ្នឹងលោកព្រៀមថាដូចនៅធូលីមកផែនដីទាំងមូលចឹងហ្នឹងហើយកិលេសរបស់បុត្រជនដែលថានៅមានដូចទៅជាប់ចុងកញ្ចក់អញ្ចឹងឯងគំថាថាអូលោកនៅមានដែរដូចយើងមែនមានអ្នកណាជាបច្ច័យនៃអកតៈធម៌អត់មានមានអ្នកណាជាបច្ច័យឲ្យធ្លាក់នរកអត់មានឃើញទេណាគេឡៃដែលនៅសល់ហ្នឹងគឺនៅសល់ដូចថាយើងចាក់ទឹកអស់ពីឆ្នាំងឯងវានៅសើមសើមអញ្ចឹងលក្ខណៈអញ្ចឹងឲ្យទៅជាទឹកកខ្លាក់ទៀតអត់ទេហ្នឹងឯងមានទេបើយើងចែកសរុបទៅមានតែ3ឯងអន់ជាងគេប្រហែលគេហើយនឹងលើសគេបើចែកដោយពឺស្ដាទីមាន9ប៉ិនចែកមួយមួយជា3ទាំងទៀតតាមថ្នាក់របស់វាហ្នឹងចាំតាមដានតិចទៀតរៀនទៅដល់ស្មានឹងខ្សែឲ្យមើលចែកលំអិតបើខ្ញុំចិត្តសឹកហ្នឹងបើហើយចង់ដឹងថាចែកបុគ្គលយ៉ាងម៉េចយ៉ាងម៉េចចង់ខ្មាចែកតាមនឹងមានអសរស្រាប់ចាំរៀនតាមនឹងតិចទៀតដល់បាទ